โอเคจัง4 AM ជាមួយនឹង4 PM ខុសគ្នាមិនខុសគ្នាត្រង់ថាទីមួយអានេះអប់ធំជាងហើយទី2គឺអានេះគឺ9ព្រឹកអានេះគឺ9យប់ប៉ុណ្ណាអូខេចឹងចុះស្អីយើងតើបើយោងទៅតាមឈ្មោះវាគឺមែនតែនទៅគឺវាគេផលិតហ្នឹងគឺគេចង់បដៅទៅលើពេលវេលាដែលយើងប្រើប្រាស់ណានេះ9 AM មែនថាវាល្អសម្រាប់ប្រើប្រាស់ពេលថ្ងៃអីចឹងទៅអានេះគឺ9 PM យប់ឡើងណាទៅដេទៅចូល club ទៅអីហ្នឹងគឺ great ប៉ុន្តែបើសួរជាក់ស្ដែងគឺវាប្រើបានទៅទាំងអស់ទេវាអាស្រ័យលើការជួយចិត្តរបស់យើងទាំងអស់គ្នាមែនហើយឡានបោះខ្មៅក្ដៅជីទៅថ្ងៃជីទៅយប់ទេចឹងអញ្ចឹងអញ្ចឹងវាប្រាំប្រាស់បាន whenever ណា as long as you like it ហើយកុំមកទៅប៉ះពាល់គេអញ្ចឹងបើភាពខុសគ្នាសម្រាប់ Afnan គឺនិយាយសួរស្ដាប់ទៅ3ម៉ាត់ទៅអានេះគឺស្រស់ស្រាយស្អាតបាទលក្ខណៈរៀងតឹកតឹកហើយរៀង minty ណារៀងជីងកាមហើយបាននេះវិញគឺយើងលក្ខណៈយើងផ្អែមហៀងបបលហ្គាំលក្ខណៈស្កូស៊ូហើយជាមួយនឹងផ្លែសេរីណាប៉ុន្តែសេរីមិនមែនធម្មតាដូចជាសេរីបែបវ៉ានីឡាអញ្ចឹងពីហ្នឹងគឺវាអញ្ចឹងឯងអ្នកចុចសរសៃគឺតើនេះអ្នកចុចរៀងផ្អែមអីអីគឺតើនេះណា Yes sweet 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 fresh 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 អញ្ចឹងពីហ្នឹងខុសតែប៉ុណ្្នឹងទេហើយតម្លៃវាគឺដូចគ្នា45មីលណា100 ml$45 តែប៉ុណ្ណោះ100 ml free ដឹកដូចគ្នាទៀត So yeah ហើយបើអ្នកដែលគាត់ចង់សាកដល់ផ្ទះសិនខ្ញុំទិញដល់ថងក៏បានដែរអញ្ចឹងអ្នកចាប់អារម្មណ៍ឆានមកពេកណា Facebook ពេលហ្នឹងចុច link នៅក្នុង bio TikTok មើលហោជាគេទៀតនេះហើយ yeah នេះគឺបើអ្នកដឹងគឺវាជា clone នៃ Ultra Male ហើយនេះគឺ clan វាគេធៀបទៅនឹងការលាយគ្នារវាងនៅនឹង Eros Versace Eros ហើយជាមួយនឹង Bloody Chanel Yeah ហើយពីហ្នឹងរៀងស្តៀងគ្នាពេលដែលវា dry down វាមានលក្ខណៈរៀងផ្អែមស្តៀងគ្នា That's it Both are good Peace out